តើបន្តទៀតដែល492 I'm expecting blank ប្រែប៉ុណ្ណឹងសិនមក I'm expecting ខ្ញុំកំពុងរំពឹងអើចម្លើយចម្រើសវាវែងវែង A for an answer to my letter, B of an answer to my letter, C an answer to my letter ហើយនិង D to an answer to my letter។ បាទអញ្ចឹងជំរើសរបស់យើងធ្វើបាត់ទៅវែងវែងមកតាមពិតគឺដូចតែគ្នាខុសថងណាបាទខុសថា A មាន for អា B មាន of អា C អត់មានធ្នាក់ទេហើយនឹង D មានធ្នាក់ to បាទអា clear an answer to my letter ទៅចុងគឺដូចតែគ្នាមានទាំង4នេះគ្នាណាអញ្ចឹងសរុបទៅចំណុចទាំង4ហ្នឹងគឺមាន3មានធ្នាក់បាទមាន for មាន of មាន to គឺមានធ្នាក់មាន preposition ហើយនៅអា C អត់ធ្នាក់ទេអើឥឡូវយើងយកអាមានធ្នាក់ឬក៏អត់ធ្នាក់បាទយកអាអត់ត្រឹមត្រូវបាទហេតុអីមកពីអីវាជាសំណង់របស់អីគេដឹងហ៎បាទគឺសំណង់របស់ expect តែប្រែថារំពឹងណា expect ហ្នឹងបើពីក្រោយវាជា noun គឺបូក noun យកមកអត់ត្រូវការធ្នាក់នោះទេ Expect something ឬក៏ expect somebody to do something expect ហ្នឹងគឺពីក្រោយវាអត់ត្រូវការធ្នាក់ទេណាបាទពីក្រោយវាអត់ត្រូវការធ្នាក់ទេពីក្រោយវាបូក object យកហ្មងអញ្ចឹងចម្លើយដែលត្រឹមត្រូវគឺចម្លើយ C ឥឡូវដាក់វាចូលប្រយោគទៅគឺ I'm expecting an answer to my letter បានន័យថាម៉េចខ្ញុំកំពុងរំពឹងរំពឹងអីគេចម្លើយចម្លើយគឺការឆ្លើយតបណាក្នុងន័យនេះណាខ្ញុំកំពុងរំពឹងចម្លើយតបការឆ្លើយតបទៅនឹងសំបុត្ររបស់ខ្ញុំយើងសេសំបុត្រទៅគេហើយកំពុងតែចាំគេតបមិនឡើយគេមិនតាន់តបទេ។